វិធីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2021ឬ Miss Universe Cambodia ឆ្នាំ2021ក្រុងនឹងប្រារព្ធឡើងនាពេលខាងមុខនេះគេឃើញមានបេក្ខនារីខ្លាំងៗជាច្រើនមកពីបណ្ដាខេត្តក្រុងទូទាំងប្រទេសកម្ពុជាបានមកដាក់ពាក្យចូលរួមប្រកួតដើម្បីដណ្ដើមមកុដនិងតួនាទីតំណាងឲ្យជាតិកម្ពុជាលើឆាកអន្តរជាតិរឹតតែប្លែកសម្រាប់ការប្រកួតឆ្នាំនេះដោយគេឃើញស្ត្រីខ្មែរកម្ពុជាក្រោមដំបូងគេបង្អស់ដែលមានកំណើតនៅលើទឹកដីកម្ពុជាក្រោមគឺកញ្ញាឈុនស្រីណេតក៏បានដាក់ពាក្យចូលរួមប្រកួតនៅក្នុងកម្មវិធីដ៏ធំនេះដែរកញ្ញាឈុនស្រីណេតត្រូវគេមើលឃើញថាជាបេក្ខភាពលេចធ្លោម្នាក់នៅក្នុងចំណោមបេក្ខភាពជាច្រើនអ្នកទៀតដែលបានដាក់ពាក្យចូលរួមប្រកួតនៅក្នុងឆ្នាំនេះប្រកាសខ្លួនជាបេក្ខភាពបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2021មិនយូរប៉ុន្មានកញ្ញាឈុនស្រីណេតដែលបច្ចុប្បន្នមានវ័យ24ឆ្នាំបានបង្ហាញឲ្យអ្នកគាំទ្រវិស័យបវរកញ្ញាឃើញថានាងពិតជាមានសមត្ថភាពមិនធម្មតាដែលមហាជននិងបេក្ខភាពរួមវងប្រកួតមិនគួរមើលរំលងស្របពេលកំពុងបោះជំហានមកកាន់ការប្រកួតសម្រាប់ដល់ធំលំដាប់ប្រទេសស្ត្រីខ្មែរដំបូងគេបង្អស់ដែលមានដើមកំណើតនៅលើទឹកដីកម្ពុជាក្រោមរូបនេះជារឿយៗតែបង្ហាញសកម្មភាពការហ្វឹកហាត់និងហាត់សមសមត្ថភាពរួមទាំងសម្រាប់ដងខ្លួនស្រអែមស្រស់ពីធម្មជាតិយ៉ាងទាក់ទាញមើលទៅពិតជាសិចស៊ីមានមន្តស្នេហ៍ When I dance around I can't help but feeling just loving this moment can we stay here forever ពិសេសពេលស្លៀកឈុតប៊ីកានីនាងកាន់តែសិចស៊ីខ្លាំងឡើងបេក្ខភាពកម្មវិធីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2021ឈុនស្រីណេតកំពុងផ្ទុះការសរសើរពីមហាជនក្រោយបង្ហោះរូបភាពសម្ញែងភាពសិចស៊ីជាញឹកញាប់តាមបណ្ដាញសង្គម Facebook និង Instagram រហូតអ្នកគាំទ្រពោលថានាងជាតារាស្រីម្នាក់ដែលសិចស៊ីនិងហ៊ានខ្លាំងស័ក្តិសមជាបេក្ខភាពត្រៀមដណ្ដើមមកុដកម្មវិធីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2021សំបីតែឈុតប្រពៃណីបុរាណខ្មែរក៏ឈុនស្រីណេតស្រស់ស្អាតសមសួនហើយលេចធ្លោខ្លាំងដូចគ្នាដែរសូមជម្រាបថាកញ្ញាឈុនស្រីណេតមានអាយុ24ឆ្នាំកើតនៅភូមិមេរោងឃុំដើមជ្រៃស្រុកភ្នៅដាច់ខេត្តព្រះត្រពាំងកម្ពុជាក្រោមប៉ុន្តែឪពុកម្ដាយរបស់នាងជាជនជាតិខ្មែរបច្ចុប្បន្នឈុនស្រីណេតជាគ្រូបង្រៀនក្បាច់ហាត់ប្រាណនិងជាអ្នកបង្ហាញម៉ូដឯករាជ្យនៅរាជធានីភ្នំពេញផ្ដល់កិច្ចសម្ភាសឲ្យអ្នកសារព័ត៌មានក្នុងស្រុកកាលពីពេលកន្លងទៅស្រីណេតថាមូលហេតុដែលនាងដាក់ចូលរួមប្រកួតព្រោះពីមុនមកមិនទាន់មានស្ត្រីកម្ពុជាក្រោមរូបណាបានដាក់ចូលរួមនោះទេហេតុនេះហើយនាងចង់បង្ហាញសមត្ថភាពនិងភាពក្លាហានរបស់នាងឲ្យមហាជននៅលើទឹកដីកម្ពុជាក្រោមនិងប្រទេសកម្ពុជាក៏ដូចជាពិភពលោកបានដឹងនិងបានស្គាល់ថាស្ត្រីខ្មែរពិតជាមានភាពអង់អាចក្លាហានមិនចាញ់បរទេសនោះទេក្នុងអំឡុងពេលត្រៀមខ្លួនចូលរួមប្រកួតខាងមុខនេះនាងនឹងព្យាយាមហ្វឹកហាត់ពង្រឹងសមត្ថភាពរក្សាគោលជំហរយ៉ាងមុតមាំបដិញ្ញាចិត្តធ្វើឲ្យបានល្អបំផុត